trò 10 2 3 4 5 6 7 8 9 10 ស្វាគមន៍បងប្អូនទាំងអស់នៅក្នុងសាលានេះប្រាប់ពីក្រុមការងារដែលបន្តតាមរយៈការបង្ហាញការទទួលស្គាល់របស់